ថ្ងៃនេះខ្ញុំចេញវីដេអូមួយដែលខ្ញុំហាត់យកសាច់ដើមទ្រូងឲ្យធំឲ្យណែនហាប់ល្អហើយបងប្អូនត្រូវតែព្យាយាមទម្លាក់ខ្នងទៅក្រោមទប់ដងខ្លួនឲ្យជាប់ពើងទ្រូងអែនចង្កេះហើយទប់គូតឲ្យជាប់បងប្អូនត្រូវតែទម្លាក់កែងដៃចុះហើយបងប្អូនត្រូវតែផ្ដោតទៅលើសាច់ដើមទ្រូងឲ្យតឹងពេលយើងទម្លាក់ចុះបងប្អូនត្រូវតែដកដង្ហើមចូលពេលទៅរុញឡើងលើបងប្អូនត្រូវតែដកដង្ហើមចេញហើយព្យាយាមពេលទម្លាក់កែងដៃចុះគឺព្យាយាមឲ្យបងប្អូនត្រូវតែរក្សាលំនឹងកែងដៃជាប់ដើម្បីយើងរៀងក្តោបចូលបន្តិចកាលណាយើងបើកធំពេកពេលយើងលេងវាអត់សូវចូលក្តោបទៅលើសាច់ដើមទ្រូងទេវាចូលលើដៃក្រោយអញ្ចឹងបងប្អូនត្រូវតែលេងក្នុងមួយរ៉េបទៅ12ដងទៅ15ដងលេង4ជុំទៅ5ជុំហើយបងប្អូនត្រូវតែបដិញគីឡូពីស្រាលមកធ្ងន់ពីធ្ងន់មកស្រាលហើយវានឹងចេញលទ្ធផលលើសាច់ដើមទ្រូងយើងល្អអញ្ចឹងដល់ពេលយើងលេងហើយយើងងើបអង្គុយនេះគឺយើងត្រូវតែរុញដៃទៅទាំងមុខទាំងពីរផ្ដោតទៅលើដើមទ្រូងឲ្យតឹងហើយបងប្អូនត្រូវតែដកដង្ហើមចេញចូលផងហើយមួយទៀតបងប្អូនទៅមុនហាត់ប្រាណបងប្អូនត្រូវតែញ៉ាំអាហារណាដែលវាជួយជាប្រូតេអ៊ីនមុនហាត់ប្រាណសិនហើយបងប្អូនចាំមកលើកម្ដៅលើសាច់ដុំ for up ដើមម៉ាស៊ីនហាក់កង់ដើម្បីឲ្យមានចលនាលើសាច់ដុំយើងនឹងសរសៃឲ្យវាស្រួលអញ្ចឹងមកឲ្យវាមានជាតិកម្ដៅពេលយើងហាត់ប្រាណទៅវាធ្វើឲ្យយើងមានកម្លាំងហើយមួយទៀតគឺបងប្អូនត្រូវតែហាត់ចាប់ផ្ដើមពី1ម៉ោងទៅ2ម៉ោងទៅ2ម៉ោងជាងល្អទីមួយទៀតបងប្អូនត្រូវតែញ៉ាំរបបអាហារណាដែលជាវាជួយប្រូតេអ៊ីនលើផ្ដោតទៅលើសាច់ដុំផងយើងហ្នឹងមកទូខ្លួនបងប្អូនអត់ប្របាអីមានតែសាច់ជ្រូកសាច់គោសាច់មាន់ទ្រូងមាន់ពងទាចេកផ្លែឈើបន្លែអញ្ចឹងវាជួយជាប្រូតេអ៊ីនហើយកុំឲ្យហូបបាយច្រើនកាលណាយើងញ៉ាំបាយច្រើនធ្វើឲ្យរូបរាងកាយយើងវាឡើងគីឡូឡើងខ្លាញ់តែបើយើងផ្ដោតទៅលើសាច់បន្លែគឺវាជួយទៅលើសាច់ដុំយើងណែនហាប់ល្អវាអត់មានជាតិខ្លាញ់អញ្ចឹងហើយវីដេអូខ្ញុំចែករំលែកមានតែប៉ុណ្្នឹងទេបើបងប្អូនអាចអនុវត្តតាមក្នុងវីដេអូនេះគឺបានលទ្ធផលលឿនហើយខ្ញុំហាត់នេះខ្ញុំហាត់យូរដែរហើយតាមពីគីឡូ57ដល់65។